เรื่องนิจันเตโซการิกะประศาสดาตรงบ้านปรบเนบบรอสสำหรับจุกมันเนี่ยชมูจันเตโซการิกะนิจันเตโซการิกะนี่จิมนุขมิญสละทอประจ่าเมตตาจัดกัตตาปีกับสำหรับจุกโยกสัตว์ลุจินจำชีวิตอริยะเปรหาสปรามชนามกอดมันได้บานเทือบบนเอาเตียนมันติดซอថ្ងៃដែលគាត់បានឃើញបាបកម្មដ៏កាចសាហាវរបស់ខ្លួននោះគឺថ្ងៃដែលគាត់ចិត្តនឹងស្លាប់គាត់មានសេចក្តីក្តៅក្រហល់ក្រហាយអន្ទះអន្ទែងវាទៅវាមកដូចជាភ្លើងក្នុងអវិជ្ជានរកដុតរោលទាំងរស់ឬបំរះនូនីលដូចជាសត្វជ្រូកដែលគាត់សម្លាប់ដោយយកទឹកក្តៅច្រកចូលទៅក្នុងមាត់ដើម្បីសម្លាប់យ៉ាងលោកឯងគាត់រងទុក្ខវេទនាបែបនេះរហូតដល់ទៅ7ថ្ងៃទើបបានធ្វើកាលមរណៈទៅសោយទុក្ខវេទនាក្នុងអវិជ្ជានរកនៅពេលដែលនាយចន្ទៈសោការិកៈកំពុងតែទទួលនៅទុក្ខវេទនារវាង7ថ្ងៃនោះភិក្ខុទាំងឡាយបាននិមន្តទៅបិណ្ឌបាតនៅក្បែរផ្ទះរបស់គាត់ហើយបានលើនៅសំលេងស្រែកទួញយំដូចជាជ្រុកស្រែកទើបនាំយករឿងនេះទៅក្រាបទូលដល់ព្រះសាស្តាព្រះបរមសាស្តាទ្រង់ត្រាស់ថាសំឡេងនោះមិនមែនជាសំឡេងសត្វជ្រូកស្រែកទេគឺជាសំឡេងរបស់នាយចន្ទៈសោការិកៈហើយទ្រង់ត្រាស់សម្ដែងនៅប្រគាថានេះថាអិធិសោចតិបេចសោចតិបាបការីឧបភយដ្ឋសោចតិសោសោចតិសោវិហញ្ញតិទិស្វាកម្មៈកលដ្ឋមតនោបុគ្គលអ្នកធ្វើបាបតែសោកស្ដាយក្នុងលោកទាំងពីរគឺសោកស្ដាយក្នុងលោកនេះផងសោកស្ដាយក្នុងលោកខាងមុខផងបុគ្គលនោះតែសោកស្ដាយក្តៅក្រហាយព្រោះឃើញនៅអំពើសៅហ្មងរបស់ខ្លួនសូមអនុមោទនា